Hello, good morning. Ngày đi ở miền Đông Nam ở đây từ lại tầm xa một chút đấy. Thì ngày đi từ sớm một đại đề tại tại cùng sau kia đấy. Chẳng ai người biết được mong rằng là chẳng một cái chi là
ច្រើនពេកបីអ្នកទៅយើងទៅដល់ដល់ឡើងយើងចូលណាចូលឡើងមានគេនេះអត់បាយខ្ញុំទៅរៀបដល់ហ្នឹងហើយហ្នឹងហើយឡើងចំណោនេះអូខេឥឡូវនេះឲ្យឈប់ចូលតាមផ្លូវតិចកន្លែងមានឲ្យចំណោតគេជួលឲ្យយើងញ៉ាំអីចូលមានកណ្ដាសាំងអញ្ចឹងណាឥឡូវឈប់ថតវីដេអូមួយមិត្តភក្តិឲ្យថតរូបទៅហើយបានយើងបន្តដំណើរទៅមុខទៀតឃើញតែកន្លែងគេចូលមកតាមផ្លូវលបឿនលឿននេះវាស្អាតហើយមានកន្លែងផ្លូវមែបត់ចូលក៏ដាស់អញ្ចឹងគេធ្វើទៅរបស់គេចូលមកអត់បានចាំបាច់ទៅអែបធានអីទេអូខេល្អមែនតើយ៉ាងណាយើងទៅមុខទៀតយើងថាមានផ្លូវនោះមានអីគេខ្លះមែបឲ្យយើងហើយដំណើរអញ្ចឹងយើងជប់ថតម្ដងមួយនៅទីនេះហើយឃើញថាមានអ្នកមកជីកកាត់ច្រើនចូលមកបន្ទប់ទឹកអីចឹងហើយក្នុងកំឡុងពេលដែលគេបើកសាឡបងឲ្យហ្វ្រីមួយខែនេះឃើញមានអ្នកចូលមកជីកលើផ្លូវហ្នឹងច្រើនអូយអ្នកបងប្អូននៅទេសភាពតាមផ្លូវលបឿនលឿនពេញកំពង់សោមនេះស្អាតទេសភាពបើថាអ្នកបងប្អូនមកថតចង់និយាយថាអសង្ឃាតចង់តម្លាក់កាមេរ៉ាទូរស័ព្ទចោះដែលថាតែស្អាតពេកអញ្ចឹងគាត់ទៅថតរហូតហ្មងបើខ្ញុំគិតថាអ្នកនរគ្នានឹងលងនឹងសម្រស់តាមផ្លូវនៅផ្លូវលបឿនលឿននេះស្អាតពេញចិត្តខ្លាញ់ពេញបេះដូងនេះមិត្តភក្តិគាត់ឲ្យពងថតរូបរុកនេះថតចឹង1000ស្លឹកឯងតាន់ត្រូវចិត្តទេគាត់ឲ្យមិនជក់វិញខ្លួនឯងជក់វិញនឹងការថតរូបខ្លួនឯងអូខេនោះមិត្តភក្តិខ្ញុំមកពីក្រោយនោះទៅទំចេញមកពីបន្ទប់ទឹកទៅចូលនឹងចូលតដេកឲ្យចូលទៅធ្វើស្អីវាទេអាមួយនេះអេបងម៉ាមិនអស់នៅអស់នៅក្នុងពោះលីងហ្មងឯងដាក់ថែមដាក់ថែមដល់គោដៅដាក់ថែមអូខេហ្នឹងហើយទៅជិតទៅញ៉ាំអីឥឡូវតើនឹងញ៉ាំអីណាទេបាទញ៉ាំស្រីនៅតាមិនយល់តាហេតុអ្វីបើបំភ្លេងវាចោលអត់បានទេអង្គុយភាសាតាមមកមេតែឥឡូវហើយច
tô nóng quen đi quen coi rồi lại được chạy tầm thì trên bàn trên đồi hôm của mặt cả nhóm đi về liên á tổ thì là sọc ok ở lại đi ban mà đo lại bông sao mày bông trô lại khi thì thi chạy sang hay mình chụp tục tập bởi mặt cả sân thì tiết bàn tư đó không con hay rồi nhằm bị chuyển hàn màu hà chìa bay bụt khai lấy sọc lại ไปชิลโอ้